មកទៀតហើយមកទៀតហើយលេងជាមួយក្តីតូចនិយាយទៅថ្ងៃនេះអឺនេះកើបត្រីដោយសារក្តីទាំងអស់គឺក្តីយើងលេងហ្នឹងគឺ5ក្រាមហើយខ្ញុំដូរដាក់ផ្លែ 2KK អញ្ចឹងណាព្រោះការលេងក្តីយើងដូរផ្លែអញ្ចឹងយើងត្រូវការផ្លែណាមុតណាហើយរឹងព្រោះត្រីធំធំអត់ភ័យរួចទេហើយបើជាប់ត្រីយើងកតិតាន់តិចតិចទៅវាអាចជាប់ដែរតែបើសិនជាមានផ្លែផ្លែ original របស់វាមកគឺអត់សូវល្អទេវាអត់សូវមុតល្អហើយក៏វាអត់មាំដែរមួយទៀតគឺផ្លែនៅឆាប់ច្រេះយើងទុកបានយូរទេតែបើផ្លែផ្លែ BKK ហ្នឹងគឺរឹងមាំល្អអញ្ចឹងណាហើយអត់ច្រេះទេហើយបញ្ជាក់ខ្ញុំមិនអ្នកលក់ទេខ្ញុំទិញប្រើទៅខ្ញុំឃើញថាគុណភាពវាល្អចេះតែ recommend តគ្នាអញ្ចឹងណាអញ្ចឹងពេលដែលយើងយកក្តីយើងមកប្រើយើងគួរតែដកអាផ្លែ original ដែលយើងទិញមកជាប់នឹងផ្លែហ្នឹងចេញដូរជាមួយនឹងផ្លែ BKK ហ្នឹងទៅហើយផ្លែហ្នឹងមានលក់នៅកន្លែងលក់សទូចទេដើរទៅទិញទៅបានហើយអឺនិយាយទៅលេងអាហ្នឹងគុណភាពខ្ញុំលេងទៅជាអេងត្រីធំធំអីក៏អត់រួចដែរហើយជាប់អីល្មមល្មមទាញមកមកពីអត់ដូចអាផ្លែនោះទាញមកបាក់ផ្លែបាក់អីអញ្ចឹងណាឬក៏វាចឬក៏អីតែផ្លែនេះជាប់ល្មមល្មមអត់អីទេគឺគុណភាពវាអេងហើយមុតល្អនិយាយទៅមុតល្អហើយខំពេញពេញមាត់និយាយមឹងមឹងថាpromote ផ្លែអត់មាន promote អីទេគាត់តែពាក្យចែករំលែកគ្នាយើងលេងអញ្ចឹងណាតែថ្មីថ្មីអ្នកដែលធ្លាប់លេងក្តីហើយគេដឹងហើយតែទៅអ្នកដែលធ្លាប់លេងពីមុនគេដឹងហើយពាក្យច្រើនគឺគេលេងនឹងដូរហើយតែអ្នកដែលថ្មីថ្មីដែរក៏អត់ដឹងអញ្ចឹងអានេះគ្រាន់តែជាអ្វីដែលខ្ញុំចែករំលែកទេខ្ញុំលេងទៅឃើញវាល្អហើយមន់មួយគឺពេញល្អអានេះខំចូលពេញមាត់លាក់កដុកពេញតែយើងអូសមកឆ្ងាយដែរវាជ្រុះ អីនេះ ហើយនេះតែទី2ពេលខ្លះក៏អត់ហ៊ានបើកកាមេរ៉ាដែរព្រោះក្តីទៅពេលចូលហើយតែហ៊ានហ៊ានបទូខ្សែវារួចវិញអញ្ចឹងយើងធ្វើម៉េចឲ្យឲ្យគិតអឺតឹងខ្សែហើយនឹងព្យាយាមអូសថៃនៅគុំទឹកកុំអូសវាលើទឹកតអូសលើទឹកវាលោតកន្លះខ្លួនទៅក៏រួចដែរពេលច្រើនលេងក្តីទៅជួបបទពិសោធន៍ចឹងចឹងទៅចែករំលែកគ្នាយើងដើម្បីឲ្យដឹងអញ្ចឹងទៅណាអ្នកដៃថ្មីថ្មីហើយខ្ញុំក៏រៀនលេងដូចគ្នាដែរខ្ញុំមិនមែនជាអ្នកជំនាញលេងក្តីអីទេគាត់ថាលេងក្តីត្រៀមចិត្តត្រៀមចិត្តនឹងថាជួនណាថ្ងៃណាសួយអញ្ចឹងណាអាចមួយថ្ងៃនឹងដាច់ផ្លែ3ក្តីនឹង3អញ្ចឹងណាអញ្ចឹងវាយើងគិតជាលុយទៅវាច្រើនដែរតែសំបីឲ្យលេងផ្លែបបកដូចគ្នាអញ្ចឹងលេងខ្លះទៅថ្ងៃណាសួយអញ្ចឹងមានអាច3ផ្លែ5ផ្លែក៏មានដែរអាមួយខ្សែពីរខ្សែជាប់មួយខ្សែពីរខ្សែជាប់អាហ្នឹងអាចបាក់នឹងដងទៀតបើសម្រាប់ខ្ញុំ អើយនិយាយទៅវាជាអត់ផុតការលេងពេលខ្លះថាទៅលេងសប្បាយឲ្យបាត់ stress មានណាថ្ងៃខ្លះ stress គុណនឹង10ចាំគុណមិនបើទៅដល់ជាប់អឺផ្លែផង នេះសុត3អី ងក់គៀកគប់និយាយអត់ចង់ត្រូវងាកគប់ជាប់ងាកគប់ជាប់អាហ្នឹងអង្គុយចុះទៅដោះរហូតមិនស្រួលណាពេលទៅជាក់ស្ដែងមិនដឹងថាវាមិនតទៅពេលអញ្ចឹងទាញបដាច់ខ្លះអីខ្លះតទៅពេលដាច់យូរយូរទៅទៅជាទៅបដ ாய் នៅប្រឡងនេះក៏អែមដែរប្រឡងនេះយកបាក់ត្រីបានច្រើនតាំងពីលេងមកប៉ុន្តែប្រឡងហ្នឹងឥឡូវមានគិលារាយម៉ោងបលិចអញ្ចឹងពេលដែលទៅគប់មើលប្រយ័ត្នផងអញ្ចឹងណាអញ្ចឹងខ្ញុំដាច់ក្តីអស់ពី3ដោយសារអាគៀតរាយបលិចហ្នឹងយើងអត់ដឹងហើយយើងចេះតែទៅលេងនិយាយទៅនៅប្រឡងហ្នឹងខ្ញុំលេងបានច្រើននិយាយទៅច្រើនលេងបានអាមុខសាលាហ្នឹងព្រោះដោយសារកន្លែងហ្នឹងទឹកជ្រៅអញ្ចឹងត្រីវាក្ដុំនៅហ្នឹងនៅពេលដែលទឹកហូរអស់ទៅវានៅតែក្ដុំនៅហ្នឹងទេវាអត់ទៅជាប់ផ្សេងទេអាមុខសាលារៀនហ្នឹងណាប៉ុន្តែជារៀងមួយជាងទៀតខ្ញុំនេះអត់ដែរបានទេព្រោះដោយសារអុកឌីអត់កើតហើយអូននេះសាច់ទៅវាខំលេងខំលេងពួកគ្នាយើងក៏លេងច្រើនដែរជាងខាងនោះតែតែធំធំតែវាអត់អត់អុកឌីអត់កើតយកវាអត់បានបាត់ហើយព្រោះដឹងហើយតាដោយសាច់អត់ស៊ីមានតែក្តីទេជួយបានតែបើថាអូក្តីអត់បានមានតែដូរប្រឡង បន្ទុយទៅ អានឹងក្បួនអ្នកលេងសម្រាប់ខ្ញុំក្បួនខ្ញុំគឺអញ្ចឹង អូយ អី ក៏បន្ទុយណា អេមអេមអានេះធំ ដែរប៉ុន្តែវាតបៅជាប់មកវាឡើងជាប់ខ្លួនមកស្ប្រាយដែរទៅលើកឡើងសិនទៅតបៅ ច្រើនណាស់នេះ ក៏លេងវាវិញទៅ ទៅទៅវិញ និយាយទៅមិនដឹងថាវាត្រូវអីអីគុកអានេះមកគុកខាងនេះវិញមកមកម៉ាន់ខ្សែចូលធំមួយអានេះផ្លែនេះខ្ញុំអត់ដូរដាក់ផ្លែ BKK ខ្ញុំដូរដាក់ផ្លែតូចតែមិនមែនជាផ្លែ original វាតែផ្លែហ្នឹងតូចមុនប៉ុន្តែគាត់ថាវាទប់ទម្ងន់អត់បានច្រើនណាវាឆាប់វាចហើយខ្ញុំគាត់ដូរសាកទេហើយខ្ញុំដូរទៅ BKK ទាំងអស់និយាយទៅ បាច់មក ពីអេមណាស់និយាយទៅភ្លៀងហើយមានក្តីត្រូវដែរគឺដាក់ចូលដាក់ចូលដែរវាតែនៅបាន5 6ថៃណាអេមនិយាយទៅយើងអោប៉ះប្រឡងណាលេងបាន ក្តីអត់ហ៊ាន អេមដែរ បា បាទ ច់ចូលក្តីក្តីជាតិជាតិ ហើយការលេងក្តីរបស់ខ្ញុំគឺខ្ញុំអស់ក្បែរច្រាំងខ្ញុំអត់សូវអស់ទៅកដាឬក៏ទៅអីទេខ្ញុំអស់នៅក្បែរច្រាំងគៀកកាន់តែគៀកច្រាំងកាន់តែល្អអាហ្នឹងសម្រាប់ខ្ញុំលេងណាហើយខ្ញុំមិនអ្នកជំនាញទេខ្ញុំរៀនលេងដូចគ្នាហ្នឹងហើយក្តីវិញនៅម្ដុំនេះជាប់ជាប់ដល់ហើយខ្ញុំដាច់អស់3 4ណាគាត់តែមកលេងម៉ានហ្នឹងហើយមានគេរៀងម៉ងបលិចទៀតដល់ពេលអញ្ចឹងទៅវាពិបាកលេងដែរហើយគាត់ថាបានត្រីអញ្ចឹងវាសប្បាយដែរអញ្ចឹងដាច់ក្តីដាច់ទៅឲ្យតែបានត្រី ធម្មតាតាក្តីចុះទឹកវាជារឿងធម្មតាតែដាច់ហើយចង់ចុះដោះក៏មិនកើតដែរមើលជំរឿនេះជ្រៅ ទៅបាត់ ហើយទៅពេលត្រូវឡើងវិញបបាក់ឡើងដែរខ្ញុំអូអូ ចុយ អឺយើងបធូរដៃអញ្ចឹងណា អូខំ នឹង ក ការលេងក្តីរបស់ខ្ញុំហើយខ្ញុំ ខំត្រូវ ព្យាយាម ក្បាលតិច អូសឲ្យបានគៀកច្រាំងបើសិនជាអត់ច្រាំងអត់មានឧបសគ្គអីអត់មានសម្រាមអត់មានអីទេខ្ញុំអូសឲ្យគៀកច្រាំងអូសអូសអញ្ចឹងតម្លើងតម្លាក់តម្លើងតម្លាក់វាទៅងាយជាងងាយងាយមិនងាយត្រូវចាប់នុយចាប់នុយបើសិនជាយើងអូសលឿនពេកវាចាប់ក្តីអត់តាន់ទេហើយជួនឲ្យវាចាប់អញ្ចឹងវាចាប់អត់ត្រូវផ្លែតែវាអញ្ចឹងក៏អត់ជាប់ដែរអញ្ចឹងខ្ញុំអូសឈប់អូសឈប់ដែរហ្នឹងហើយកន្លែងនេះខំខំសង្កប់ខ្សែនិយាយទៅអឺវាអេម តែពេលយើងលេងបានអេមតែគ្នាមកលេងអត់បានអត់អេមទេអាហ្នឹងវាជារឿងធម្មតាហើយគាត់ណាមកគប់សបាយអីបានចូលមួយយើង ចូលមួយទៀត ហើយគាត់ណាត្រីអត់ធំធំទេ អូ អាធំវាអត់ ធំ ខំមកទៅរួចវាដូចខំអត់ស្និទ្ធហ្នឹងអាធំខំទៅធាក់ខ្លាំងខ្លាំងបណ្ដោយ ស្មា តែ ធំ វាអត់ជាប់អត់ជាប់តែប៉ិតប៉ិតណាតែបា បាទ ត្រឹសត្រឹសពី3ដែរលេងក្តីហ្នឹងបាទត្រឹសទៅគួរសមតែគាត់ណាអត់នៅក្នុងវីដេអូនេះទេចាំវីដេអូក្រោយទៀតអញ្ចឹងអស់អីផុសហើយ ហ្នឹងហើយហើយមានតែប៉ុណ្្នឹងការលេងក្តីរបស់ខ្ញុំខ្ញុំព្យាយាមអស់គៀកគៀកអស់មួយមួយ ណាជាតិក្តីគាត់ដាច់តិច